ភ្នំពេញក្មេងស្ទើរពីក្រុមចូលផឹកស៊ីនៅក្នុងភោជនីយដ្ឋានយីហាវមាត់ព្រែកកំសាន្តចិត្តលូផឹកបានមួយសន្ទុះក៏កើតជារឿងមើលមុខគ្នាគប់កែវបោកធុងទឹកកកតែមិនទាន់បានវាយគ្នាទេទៅម្ចាស់ហាងតាក់តងទៅកម្លាំងកងរាជអាវុធហាត់ខណ្ឌជ្រោយចង្វាចុះមកខាត់ខ្លួនជនទាំងពីរក្រុមយកទៅសួរនាំហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី16ខែសីហាឆ្នាំ2015នៅចំណុចភោជនីយដ្ឋានយីហាវមាត់ព្រែកកំសាន្តចិត្តមានទីតាំងនៅតាមផ្លូវសម្ដេចជាស៊ីមស្ថិតក្នុងភូមិព្រែកតាសែកសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វា